ព្រះរាជកិច្ចជនជាទីគោរពព្រះរាជអាញាអមសាលាដំបងរាជធានីភ្នំពេញថ្មីលោកច្រឹងខ្មៅបានចូលកាន់ដំណែងជាផ្លូវការនៅរសៀលថ្ងៃទី24ខែកក្កដាឆ្នាំ2020គូបញ្ជាក់ថាពិធីប្រកាសចូលកាន់ដំណែងព្រះរាជអាញាអមសាលាដំបងរាជធានីភ្នំពេញលោកច្រឹងខ្មៅត្រូវបានធ្វើឡើងនៅទីស្តីការក្រសួងយុតិធធក្រោមអធិបតីភាពលោកកើតរដ្ឋមន្ត្រីក្រសួងយុតិធធ លោកជ្រឹងខ្មៅអធិតតព្រះរាជឥញ្ញាអមសាលាដំបងខេត្តកំពង់ចាមបានចូលការតំណែងជាព្រះរាជឥញ្ញាអមសាលាដំបងរាជធានីភ្នំពេញជាផ្លូវការនៅរសៀលថ្ងៃទី24ខែកក្កដាឆ្នាំ2020ពិធីប្រកាសចូលការតំណែងរបស់ព្រះរាជឥញ្ញាអមសាលាដំបងរាជធានីភ្នំពេញលោកជ្រឹងខ្មៅបានធ្វើឡើងនៅទីស្តីការក្រសួងយុតិធធម៌ក្រោមអធិបតីភាពលោកកៅរិទ្ធរដ្ឋមន្ត្រីក្រសួងយុតិធធម៌ដែលមានការចូលរួមពីភ្នាក់ងារពាក់ព័ន្ធជាច្រើនទៀតលោកជ្រឹងខ្មៅព្រះរាជឥ រដ្ឋផ្ទេមកកាន់តំណែងប្រារីអញ្ញាអាយកាអមសិលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី18ខែកក្កដាឆ្នាំ2020ជំនួសតំណែងលោកកៅសទ្ធាដែលត្រូវបានផ្ទេឲ្យមកបំរើការងារជាប្រារីអញ្ញានៅกระทรวงយុតិធ៌ក្រៅពីមានការផ្ទេលោកជ្រឹងខ្មៅព្រះមហាខស័នក៏មានការត្រាស់បង្គាប់ផ្ទេនិងតែងតាំងមកតំណែងប្រារីអញ្ញាមួយចំនួនទៀតដូចជាលោកវងប៊ុនវិសុតវីរៈប្រារីអញ្ញាឋានៈលេខ3តែងតាំងជាប្រារីអញ្ញានៃអាយកាអមសិលាដំបងខេត្តកំពង់ចាមលោកប៊ុនណ ថ្នាក់លេខ1ត任តាំងជាប្រធានរាជអាជ្ញានៃអัยការអមសាលាដំបងខេត្តបាត់ដំបងលោកកែវសុធាប្រធានរាជអាជ្ញានៃអัยការអមសាលាដំបងរាជធានីភ្នំពេញផ្ទេឲ្យមកបម្រើការងារជាប្រធានរាជអាជ្ញានៅกระทรวงយុតិធ៌លោកលីសុផាណារាជអាជ្ញានៃមហាអัยការអមសាលាឧត្តរភ្នំពេញផ្ទេមកបម្រើការងារជាប្រធានរាជអាជ្ញានៅกระทรวงយុតិធ៌